្មៀតសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីកាលមកកាន់នៅ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្រាប់រឿង Cause in Love ភាគទី5ដែលជាភាគបន្តតែមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel របស់ Admin អ្នកមួយផងណាតាមចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ Admin ទាំងអស់គ្នាពីនៅភៀមមុនអ្នកស្រីយូកូគាត់ក៏បានមកកាន់ហាងរបស់អ្នកស្រីយូកូដែលប្រឡំខ្លួនជាម្ដាយរបស់សាគូរ៉ាកាពីលើកមុនហ្នឹងជាហេតុធ្វើឲ្យអ្នកស្រីយូកូហ្នឹងពិតជាភិតភ័យមែនតើអ្នកស្រីយូកូហ្នឹងបានសួរទៅកាន់អ្នកស្រីយូកូថាម៉េចបានជាអ្នកស្រីរកហាងរបស់ខ្ញុំឃើញអញ្ចឹងអ្នកស្រីយូកូក៏បានប្រាប់ថាណៅគឺជាអ្នកប្រាប់គាត់ថាម្ដាយរបស់នាងបើកហាងនៅទីនេះនៅពេលលើអញ្ចឹងអ្នកស្រីយូកូក៏មិននិយាយអ្វីដែរហើយអ្នកស្រីយូកូហ្នឹងគាត់ក៏បានបកគោលធៀបការឲ្យទៅកាន់អ្នកស្រីយូកូដោយប្រាប់ថាកូនស្រីរបស់អ្នកនាងចិត្តដល់ថ្ងៃរៀបការហើយដូច្នេះអ្នកកុំភ្លេចទៅចូលរួមផងណាបើសិនជាអ្នកពិតជាម្ដាយបង្កើតរបស់ណៅមេណូនិយាយរួចអ្នកស្រីឈូកូហ្នឹងគាត់ក៏បានដើរចេញតែម្ដងទៅកាត់ទៅមើលខាងសាគូរ៉ាវិញដែលចង់ឲ្យអស់ចិត្តតែនាងក៏បានមកទិញប្រដាប់ប៉ុណ្ណឹងទឹកនោមយកមកធ្វើតេហើយអ្វីដែលធ្វើឲ្យនាងភ្ញាក់ផ្អើលនោះនាងពិតជាមានផ្ទៃពោះជាមួយនឹងធីស៊ូបាគីពិតមែនលុះស្អែកបន្ទាប់សាគូរ៉ានាងក៏បាននាំធីស៊ូបាគីមកកាន់ហាងរបស់អ្នកស្រីយូកូដើម្បីអញ្ជើញគាត់ឲ្យទៅចូលរួមពិធីមង្គលការរបស់នាងទោះបីជាសាគូរ៉ាមិនចង់ក៏ណោយតែធីស៊ូបាគីគេអត់ព្រមនោះទេព្រោះឯអ្នកស្រីយូកូហ្នឹងជាម្ដាយរបស់សាគូរ៉ាអញ្ចឹងគាត់ត្រូវទៅចូលរួមអីចឹងទៅចំណែកអ្នកស្រីយូកូវិញគាត់ពិតជាពិបាកសម្រាប់ចិត្តមែនតើហើយគាត់ក៏បានយកលេសគ្រប់សពដើម្បីកិច្ចអត់ចង់ទៅនោះទេតែលេសរបស់អ្នកស្រីយូកូហ្នឹងមិនអាចរៀងធីស៊ូបាគីបានទេគេនៅតែចង់ឲ្យអ្នកស្រីយូកូហ្នឹងចូលរួមតដែរហ្នឹងក្រោយពីនិយាយគ្នាអស់មួយសន្ទុះហើយនោះធីស៊ូបាគីគេក៏បានសុំលៀនអ្នកស្រីយូកូត្រឡប់ទៅវិញដោយទុកឲ្យសាគូរ៉ានិងនិយាយគ្នាលេងជាមួយនឹងអ្នកស្រីយូកូចោលព្រោះតែគេគិតថានាងប្រកាសជាមានអ្វីត្រូវនិយាយគ្នាច្រើនជាមួយនឹងម្ដាយរបស់នាងហើយនៅពេលធីស៊ូបាគីចេញផុតអ្នកស្រីយូកូហ្នឹងគាត់ក៏បានសួរសាគូរ៉ាថាតើនាងនៅចង់ឲ្យខ្ញុំជួយកុហកនាងទៀតមែនទេសាគូរ៉ាក៏ប្រាប់ថាខ្ញុំក៏ចង់ដែរតែខ្ញុំមកអត់អាចហាមធីស៊ូបាគីបានសោះនិយាយបានតែប៉ុណ្ណឹងក៏ស្រាប់តែសាគូរ៉ានាងក៏ចាប់ផ្ដើមមានអាការៈក្អួតចង្អោរមួយរំពេចហើយនាងក៏ទៅបន្ទប់ទឹកយ៉ាងលឿនពេលដែលរួចរាល់ហើយសាគូរ៉ាក៏បានចេញមកវិញជាហេតុធ្វើឲ្យអ្នកស្រីយូកូនឹងក៏បានដឹងថាសាគូរ៉ាកំពុងតែមានផ្ទៃពោះហើយហើយគាត់ក៏ជួយអបអរសាគូរ៉ាផងដែរតែសាគូរ៉ាអត់ឲ្យអ្នកស្រីយូកូយករឿងនឹងទៅប្រាប់ដល់ធីស៊ូបាគីនោះទេអ្នកស្រីយូកូនឹងក៏បានសួរវិញថាមកចឹងក្រែងវាជាដំណឹងល្អមែនទេតែនាងអត់ចង់រៀបការជាមួយគេទេហ៎សាគូរ៉ាក៏រៀបរាប់ទាំងអួតដើមកថាខ្ញុំពិតជាចង់រៀបការជាមួយគាត់ខ្លាំងណាស់ពេលដែលខ្ញុំដឹងថាខ្ញុំមានផ្ទៃពោះជាមួយគាត់ខ្ញុំពិតជាសប្បាយរីករាយមែនតើខ្ញុំមិនដែលគិតថាវាសនារបស់ខ្ញុំអាចមានគូជីវិតដូចគេដូចឯងនោះទេខ្ញុំតែងតែគិតថាជីវិតរបស់ខ្ញុំគឺជាក្មេងកំព្រាម្នាក់ដែលគ្មានអ្នកណាគេចាប់អារម្មណ៍ក៏ប៉ុន្តែខ្ញុំក៏មិនចង់ឲ្យមនុស្សដែលខ្ញុំស្រឡាញ់គេប្រ ਭਾ ចិត្តនោះដែរខ្ញុំពិតជាមិនចង់លាក់បាំងគេនោះទេតែមានហេតុផលជាច្រើនដែលធ្វើឲ្យខ្ញុំមិនអាចប្រាប់គេបាននៅពេលលើសាគូរ៉ានិយាយដូចហ្នឹងអ្នកស្រីយូកូពិតជាអនុសាគូរ៉ាមែនតើហើយគាត់ក៏ជួយលើកទឹកចិត្តទៅកាន់សាគូរ៉ាឲ្យរឹងមាំផងដែរក្រោយមកសាគូរ៉ានាងក៏បានត្រឡប់មកវិញហើយនាងក៏បានឃើញធីស៊ូបាគីកំពុងតែធ្វើនំនៅក្នុងផ្ទះបាយធីស៊ូបាគីបានសួរសាគូរ៉ាថាមិនបានជានាងមិនកេងលេងជាមួយម្ដាយរបស់នាងសិនទៅសាគូរ៉ាក៏ប្រាប់ថាមកពីខ្ញុំចង់ជួបលោកហ្នឹងណាគ្រាន់តែលើអញ្ចឹងភ្លាមធីស៊ូបាគីឡើងរំភើបហ្មងហើយសាគូរ៉ារបស់យើងនាងក៏បានត្រៀមចិត្តដើម្បីនិយាយប្រាប់ការពិតដល់ធីស៊ូបាគីផងដែរលុះព្រឹកបន្ទាប់សាគូរ៉ានាងក៏បានរៀបចំទៅជួបជាមួយនឹងធីស៊ូបាគីតែពេលដែលនាងមកដល់ផ្ទះបាយបែរជាបុគ្គលិកទាំងអស់បានប្រាប់ថាខាងស្អែកហ្នឹងអ្នកប្រុសធីស៊ូបាគីគាត់នឹងទៅធ្វើអាជីវកម្មនៅក្រុងតូក្យូមួយរយៈដើម្បីធ្វើមុខចំនួនជាមួយនឹងអ្នកស្រីស៊ូបារ៉ាដែលជាអ្នកទទួលបន្ទុកការតាំងពិព័រណ៍ហ្នឹងណាព្រោះអីនំវ៉ារ៉ាប៊ីមូជីការពីលើកមុនបានជាប់ចំណាត់ថ្នាក់លេខ1ហើយពេលនេះនំហ្នឹងត្រូវបានចេញលក់នៅក្រៅប្រទេសទៀតហ៎គ្រានឹងដែរធីស៊ូ
បាគីគេក៏បានចូលមកសាគូរ៉ាបានដើរមកនិយាយជាមួយនឹងធីស៊ូបាគីថាតើយប់នេះខ្ញុំអាចនិយាយគ្នាជាមួយលោកបានទេព្រោះខ្ញុំមានកិច្ចការចង់និយាយជាមួយលោកហើយធីស៊ូបាគីគេក៏បានយល់ព្រមលុយយប់ឡើងធីស៊ូបាគីគេក៏បាននាំសាគូរ៉ាមកកាន់កន្លែងមួយហើយកន្លែងនោះសវោ7មែនតើជាហេតុធ្វើឲ្យសាគូរ៉ាសប្បាយចិត្តយ៉ាងខ្លាំងក្រោយមកពួកគេទាំងពីរក៏បាននាំគ្នាអង្គុយនិយាយគ្នាលេងធីស៊ូបាគីគេក៏បាននិយាយទៅកាន់សាគូរ៉ាថាណាហ្នឹងខ្ញុំមកមានពាក្យមួយចង់ប្រាប់នាងគឺខ្ញុំពិតជាស្រឡាញ់នាងខ្លាំងណាស់និយាយរួចធីស៊ូបាគីគេក៏បានអោនមកថើបសាគូរ៉ាតែម្ដងបន្ទាប់ពីថើបគ្នារួចហើយសាគូរ៉ានាងក៏មានបំណងចង់និយាយប្រាប់ការពិតដល់ធីស៊ូបាគីដូចគ្នាថានាងមានផ្ទៃពោះនឹងពីអត្តសញ្ញាណពិតរបស់នាងអីអញ្ចឹងណាតែសាគូរ៉ានាងនិយាយមិនចេញសោះជួនជាពេលនឹងដែរអ្នកស្រីឃ្យូកូនឹងគាត់ក៏បានដើរមកកាត់ចង្វាក់របស់ពួកគេគាត់ថែមទាំងឲ្យធីស៊ូបាគីប្រញាប់ទៅរៀបចំឯវ៉ាន់ភ្លាមទៅប្រយ័ត្នអត់ទាន់រត់ភ្លើងអីអញ្ចឹងណាហើយធីស៊ូបាគីលឺដូចហ្នឹងគេក៏បានប្រាប់សាគូរ៉ាថាចាំខ្ញុំត្រឡប់មកវិញចាំពួកយើងនិយាយគ្នាទៀតចោនិយាយរួចធីស៊ូបាគីគេក៏សុំលាសាគូរ៉ាទៅរៀបចំឯវ៉ាន់តែម្ដងចុងក្រោយសាគូរ៉ានាងនៅតែមិនអាចប្រាប់ធីស៊ូបាគីពីការពិតបានដដែលហ្នឹងកាត់ទៅព្រឹកថ្ងៃថ្មីជាបន្តទៀតពេលនេះជីតារបស់ធីស៊ូបាគីគាត់កំពុងតែហៅមេធាវីរបស់គាត់ឲ្យមកជួបគាត់តែមិនដឹងថាគាត់មានកូនបំណងអីនោះទេនៅពេលមេធាវីចេញផុតជីតារបស់ធីស៊ូបាគីហ្នឹងគាត់ក៏បាននឹកឃើញរឿងកាលពីអតីតកាលគឺកាលនោះធីស៊ូបាគីគេបានយកនំមកដុំយកឲ្យលោកតារបស់គេញ៉ាំដោយប្រាប់ថានំហ្នឹងគឺជាស្នាដៃរបស់សាគូរ៉ាជាអ្នកធ្វើនៅពេលដែលគាត់ញ៉ាំហើយនោះគាត់ពិតជាភ្ញាក់ផ្អើលមែនតើព្រោះរសជាតិនំរបស់សាគូរ៉ាពិតជាដូចអ្វីដែលគាត់ត្រូវការលុះក្រោយមកទៀតនៅពេលដែលកូនប្រុសរបស់គាត់ស្លាប់ជីតារបស់ធីស៊ូបាគីក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺព្រោះតែគាត់នឹកដល់កូនប្រុសរបស់គាត់គ្រានឹងដែរធីស៊ូបាគីគេក៏បានយកនំរបស់គេយកមកឲ្យជីតារបស់គេញ៉ាំតែនំរបស់ធីស៊ូបាគីមានរសជាតិខុសពីនំរបស់សាគូរ៉ាហើយគាត់ក៏មិនញ៉ាំវានោះដែរក្រោយពីនឹកឃើញរឿងនឹងរួចហើយក៏ស្រាប់តែជីតារបស់ធីស៊ូបាគីនឹងគាត់ក៏បានហៅឈ្មោះសាគូរ៉ាតែម្ដងហើយរាល់ថ្ងៃហ្នឹងគាត់ក៏កំពុងតែស្វែងរកសាគូរ៉ាដូចគ្នាតែគាត់មិនដឹងថាសាគូរ៉ាដែលគាត់តាមរកអស់រយៈពេលច្រើនឆ្នាំមកហ្នឹងគឺជាតួស្រីរបស់យើងនោះទេកាត់ទៅមើលខាងគ្រួសាររបស់លោកហាសាយ៉ាវិញពេលនេះអ្នកនាងស៊ីអូរីកំពុងតែនិយាយគ្នាពីរឿងរបស់ធីស៊ូបាគីដែលរៀបការជាមួយនឹងកូនស្រីឃីតាកោហើយនាងក៏មានបំណងចង់យករឿងហ្នឹងទៅប្រាប់ដល់ធីស៊ូបាគីតែលោកម្ចាស់ហាសាយ៉ាក៏អប្រមឲ្យកូនស្រីរបស់គាត់ទៅចេះដឹងរឿងគ្រួសាររបស់គេនោះទេតួគេចង់រៀបការជាមួយអ្នកណាក៏មិនត្រូវទៅខ្វល់ដែរនៅពេលលើបែបហ្នឹងអ្នកនាងស៊ីអូរីក៏មិនដឹងគិតយ៉ាងណានោះដែរតែនាងក៏មិនបណ្ដោយឲ្យធីស៊ូបាគីរៀបការបានជាដាច់ខាតក៏លើកទៅមើលខាងសាគូរ៉ាវិញដោយសារតែនាងអបសុកពេកនាងក៏បានមកលេងបន្ទប់របស់ជូជីម៉ាថែមទាំងនិយាយគ្នាលេងពីនេះពីនោះយ៉ាងសប្បាយរីករាយផងដែរគ្រានឹងលោកយ៉ាម៉ាគូជីគាត់ក៏បានមកហៅជូជីម៉ាឲ្យទៅជួយធ្វើនំរបស់គាត់បន្តិចហើយជូជីម៉ាគេក៏បានឲ្យសាគូរ៉ានៅចាំគេក្នុងបន្ទប់ហ្នឹងហើយគេទៅតែមកផ្លែទេនៅពេលជូជីម៉ាចេញផុតសាគូរ៉ានាងពិតជារីករាយខ្លាំងមែនតើដែលនាងបានមកបន្ទប់នេះម្ដងទៀតហើយនាងក៏ដើរមើលពេញនឹងផងដែរស្រាប់តែគ្រានឹងសាគូរ៉ានាងក៏បានសង្កេតឃើញថាពីដាននៅក្នុងបន្ទប់នេះដូចជាមានការផ្លាស់ប្ដូរហើយនាងក៏មើលចុះមើលឡើងរហូតដល់ឃើញអ្វីមួយបានលាក់នៅលើពីដានហ្នឹងសាគូរ៉ានាងក៏បានឃើញប្រអប់មួយដែលប្រអប់មួយហ្នឹងដូចជារបស់ម្ដាយនាងនាងក៏ប្រញាប់បើកវាមើលហើយអ្វីដែលធ្វើឲ្យនាងភ្ញាក់ផ្អើលនោះគឺនៅក្នុងប្រអប់ហ្នឹងសុទ្ធតែជាសម្បត្តិរបស់ឪពុកធីស៊ូបាគីផ្ញើម្ដាយរបស់នាងទាំងអស់ចឹងបានន័យថាអ្វីដែលធីស៊ូបាគីបាននិយាយគឺមិនខុសនោះទេម្ដាយរបស់នាងពិតជាមានទំនាក់ទំនងស្នេហាជាមួយឪពុករបស់ធីស៊ូបាគីពិតមែនផ្ទុយទៅវិញអ្វីដែលធ្វើឲ្យសាគូរ៉ាកាន់តែភ្ញាក់ផ្អើលជាងមុនទៀតនោះនាងក៏ប្រទះឃើញกระดาษលទ្ធផល DNA មួយសន្លឹកនៅក្នុងហ្នឹងផងដែរហើយกระดาษហ្នឹងបានបញ្ជាក់ថាសាគូរ៉ាគឺជាកូនស្រីបង្កើតរបស់លោក
ោកអៃស៊ូគីជាមួយនឹងម្ដាយរបស់នាងហើយលោកអៃស៊ូគីនឹងគឺជាឪពុករបស់ធីស៊ូបាគីនឹងឯងគ្រាន់តែឃើញចង់ព្រៀមសាគូរ៉ាឡើងកាំងតែម្ដងមិនបានជានឹងរឿងបែបនេះកើតឡើងចឹងបានន័យថានាងនឹងធីស៊ូបាគីគឺជាបងប្អូននឹងគ្នាមែនទេក្រោយមកសាគូរ៉ានាងក៏ប្រញាប់យកប្រអប់នឹងទៅកាត់បន្ទប់ដាក់រូបមន្តធ្វើនំយ៉ាងលឿនអារម្មណ៍របស់សាគូរ៉ានៅពេលនេះពិតជាច្បុកច្បល់ខ្លាំងនាងក៏អ្វីមិនចេញនោះទេតែពេលនឹងដែរសាគូរ៉ានាងក៏បានប្រទះឃើញกระดาษទេសឈាមមួយស្លឹកទៀតនៅក្នុងនោះនាងក៏បានយកវាមកមើលតែกระดาษនោះគឺជាกระดาษទេស DNA របស់ធីស៊ូបាគីនឹងឯងតែអ្វីដែលមិននឹកស្មាននោះគឺក្នុងกระดาษនោះបានបញ្ជាក់ថាធីស៊ូបាគីគេមិនមែនជាកូនបង្កើតរបស់លោកអៃស៊ូគីនោះឡើយអញ្ចឹងនាងនឹងធីស៊ូបាគីក៏មិនមែនជាបងប្អូនបង្កើតនោះដែរក៏ប៉ុន្តែយើងមិនទាន់ដឹងថាតើអ្នកណាជាឪពុកបង្កើតរបស់ធីស៊ូបាគីនោះទេមានតែរងចាំមើលទាំងអស់គ្នាតែប៉ុណ្ណោះកំឡុងពេលនឹងដែរជីតារបស់ធីស៊ូបាគីគាត់ក៏បានដើរមកសួរសាគូរ៉ាថាមិនបានជានាងចូលមកទីនេះវាជាបន្ទប់ហាមឃាត់ណាសាគូរ៉ាក៏មិននិយាយអ្វីដែរនាងក៏សុំទោសរួចបំរុងនឹងដើរចេញតែនាងក៏ងាកមកសួរគាត់ថាតើលោកម្ចាស់នឹងប្រគល់ហាងនំឲ្យទៅធីស៊ូបាគីមែនទេតែជីតារបស់ធីស៊ូបាគីនឹងក៏តបវិញថាបំណងរបស់យើងចង់យកហាងនំនឹងទៅជាមួយយើងនៅពេលដែលយើងស្លាប់គ្រប់គ្នានៅក្នុងហាងច្បាស់ជាគិតថាធីស៊ូបាគីគេគឺជាអ្នកស្នងតំណែងនិងទទួលបានគេមរតកតែតាមពិតទៅមានមនុស្សម្នាក់ទៀតដែលស័ក្តិសមនឹងស្នងតំណែងនេះហើយក៏ជាអ្នកដែលទទួលបានមរតកពីយើងផងដែរនិយាយបានតែប៉ុណ្្នឹងក៏សាប់តែគាត់ក៏ចាប់ផ្ដើមក្អកយ៉ាងខ្លាំងសាគូរ៉ាឃើញដូចហ្នឹងនាងក៏រត់មកមើលគាត់យ៉ាងលឿនសាប់តែជីតារបស់ធីស៊ូបាគីគាត់ក៏និយាយថាខ្ញុំបានស្វែងរកក្មេងស្រីម្នាក់នាងមានឈ្មោះថាសាគូរ៉ានាងគឺជាកូនរបស់មនុស្សស្រីដែលកូនប្រុសរបស់ខ្ញុំបានស្រឡាញ់ខ្ញុំជឿថានាងច្បាស់ជាចៅបង្កើតរបស់ខ្ញុំខ្ញុំបានឲ្យធីស៊ូបាគីស្វែងរកនាងយូរមកហើយតែគេរកនាងមិនឃើញសោះតែនាងមានស្គាល់ក្មេងស្រីឈ្មោះសាគូរ៉ាហ្នឹងឯងតែសាគូរ៉ានាងមិនហ៊ាននិយាយការពិតនោះឡើយនាងក៏ប្រាប់ថាខ្ញុំមិនស្គាល់ទេលោកម្ចាស់នៅពេលលើអញ្ចឹងជីតារបស់ធីស៊ូបាគីនឹងគាត់ក៏មិននិយាយអ្វីទៀតនោះដែរគាត់ក៏ដើរចេញតែម្ដងទៅនៅពេលដែលគាត់ចេញផុតសាគូរ៉ាក៏បានគិតពីរឿងហ្នឹងម្ដងទៀតហើយនាងពិតជាមានអារម្មណ៍ថាឈឺចាប់មែនតើនាងមិនដឹងថាពេលនេះនាងត្រូវធ្វើអ្វីបន្តទៀតនោះទេលុះស្អែកបន្ទាប់ធីស៊ូបាគីគេក៏បានត្រឡប់មកវិញហើយគេបានសួរបុគ្គលិកគ្រប់គ្នាថាតើពេលដែលខ្ញុំមិននៅហ្នឹងមានរឿងអ្វីកើតឡើងដែរអត់បុគ្គលិកក៏ប្រាប់ថាកាលពីម្សិលមិញលោកម្ចាស់ធំបានប្រកាសឲ្យគ្រប់គ្នាត្រៀមធ្វើនំដើម្បីរៀបចំពិធីផឹកតែនៅចុងសប្តាហ៍នេះហើយអ្នកនាងណាបានយកនំរបស់នាងទៅជូនដល់លោកម្ចាស់ធំហើយពេលលើអញ្ចឹងធីស៊ូបាគីគេពិតជាងឿឆ្ងល់មែនតើមិនបានជាលោកតារបស់គេរៀបចំពិធីផឹកតែនឹងគៀកថ្ងៃមង្គលការរបស់គេអញ្ចឹងហើយធីស៊ូបាគីគេក៏បានទៅរកលោកតារបស់គេតែម្ដងពេលដែលគេមកដល់ហើយនោះគេក៏បានសួរលោកតាគេថាលោកតាមិនមកចូលរួមពិធីមង្គលការរបស់ពួកខ្ញុំទេជីតារបស់ធីស៊ូបាគីគាត់ក៏ឆ្លើយវិញថាតើឯងគិតថាឯងអាចផ្លាស់ប្ដូរគំនិតរបស់យើងបានទេនិយាយរួចគាត់ក៏បានយកនំរបស់សាគូរ៉ានឹងមកញ៉ាំជាហេតុធ្វើឲ្យគាត់ពិតជាមានការភ្ញាក់ផ្អើលតែម្ដងគាត់ក៏បានសួរធីស៊ូបាគីថាតើនំនេះអ្នកណាជាអ្នកធ្វើយើងខានញ៉ាំរសជាតិនេះយូរឆ្នាំមកហើយគ្រាន់តែលើអញ្ចឹងភ្លាមធីស៊ូបាគីគេដូចជានឹកឃើញអ្វីមួយគេក៏បានលាជីតារបស់គេត្រឡប់ទៅវិញពេលដើរបណ្ដើរធីស៊ូបាគីក៏បាននឹកឃើញរឿងកាលពី15ឆ្នាំមុននៅពេលដែលគេយកនំរបស់សាគូរ៉ាយកមកឲ្យលោកតារបស់គេជាលើកដំបូងគាត់ពិតជារីករាយនឹងចូលចិត្តខ្លាំងណាស់វាមិនខុសពីអារម្មណ៍របស់គាត់នៅពេលនេះនោះទេគេមិនដែលឃើញលោកតារបស់គេមានអាការៈអញ្ចឹងនោះឡើយហើយគេក៏បានសង្ស័យថាតើមនុស្សស្រីដែលគេស្រឡាញ់គឺជាសាគូរ៉ាកាលពី15ឆ្នាំមុនមែនហ៎កំឡុងពេលហ្នឹងដែរអ្នកស្រីឈូកូនឹងគាត់ក៏បានមកហៅធីស៊ូបាគីឲ្យទៅជួបនឹងមនុស្សម្នាក់បន្តិចហើយមនុស្សម្នាក់ហ្នឹងគឺជាអ្នកនាង COD នឹងឯងគ្រាន់តែឃើញមុខរបស់អ្នកនាង COD ភ្លាមធីស៊ូបាគីគេក៏បានលុតជង្គង់សុំទោសទៅកាន់នាងយ៉ាងលឿននៅរឿងការពីលើកមុនដែរគេធ្វើឲ្យនាងឈឺចាប់អីចឹងណាតែអ្នកនាង COD ក៏បានតបវិញថាខ្ញុំមិនបានមកទីនេះព្រោះតែរឿងហ្នឹងនោះទេខ្ញុំមកទីនេះមានរឿងសំខាន់មួយចង់ប្រាប់ដល់លោកតាលោកពិតជាសម្រាប់ចិត្តរៀបការជាមួយនឹងណាវមែនទេតាលោកមានស្គាល់អត្តសញ្ញាណរបស់នាងច្បាស់លាស់ហេខ្ញុំបានលើថាអ្នកនាងណាវមានម្ដាយជាឃាតករសម្លាប់មនុស្សនៅពេលលើអញ្ចឹងធីស៊ូបាគីគេពិតជាភ្ញាក់ផ្អើលតែម្ដងចំណែកអ្នកស្រីឈូកូវិញគាត់ឡើងញញឹមខ្ជិបហ្មងណាចំណែកជូជីម៉ាគេក៏បានលុបស្ដាប់ពីខាងក្រៅផងដែរអ្នកនា
ាង COD នៅតែបន្តនិយាយចាក់រុកធីស៊ូបាគីរហូតតែធីស៊ូបាគីគេក៏បានឲ្យនាងឈប់និយាយទៅព្រោះគេជឿជាក់ថាមនុស្សស្រីដែលគេស្រឡាញ់នាងមិនមែនមានប្រវត្តិអញ្ចឹងនោះទេនិយាយរួចធីស៊ូបាគីគេក៏បានលៀនអ្នកនាង COD ត្រឡប់ទៅវិញពេលដែលចេញមកដល់ក្រៅធីស៊ូបាគីគេពិតជាស្លុតចិត្តនឹងអួតដើមកយ៉ាងខ្លាំងយ៉ាងណាមិញគេធ្លាប់បាននិយាយថាគេនឹងជឿជាក់លើមនុស្សស្រីដែលគេស្រឡាញ់ជារៀងរហូតអញ្ចឹងគេមិនអាចសង្ស័យនាងនោះឡើយងាកទៅមើលខាងសាគូរ៉ាវិញនាងបានមកជួបជាមួយនឹងលោកតាគីចាវ៉ានៅក្នុងគោលបំណងដែលចង់ឲ្យគាត់ណាជួយនាងឲ្យបានឆាក់ចេញពីផ្ទះរបស់ធីស៊ូបាគីហើយនាងក៏មិនចង់រៀបការជាមួយនឹងធីស៊ូបាគីទៀតនោះដែររីឯលោកតាគីចាវ៉ាវិញគាត់ពិតជាងឿឆ្ងល់មែនទែនតែគាត់មិនដេញដោអ្វីនោះទេគាត់គ្រាន់តែសួរបញ្ជាក់នាងថាតើនាងពិតជាចង់បានបែបហ្នឹងមែនអ្ហ៎ហើយគាត់ក៏បាននិយាយបញ្យលទៅកាន់សាគូរ៉ាយ៉ាងច្រើនផងដែរលោកកាត់ចោកាត់ឡាងសាគូរ៉ាក៏សម្រេចចិត្តថានាងនឹងមិនចាក់ចេញជាដាច់ខាតនាងនឹងរស់នៅទីនេះជាបន្តដើម្បីស៊ើបមើលថាតើអ្នកណាជាឃាតករពិតប្រាកដដែលសម្លាប់លោកអៃស៊ូគីទៅហើយនាងក៏ចង់ដឹងដូចគ្នាថាតើធីស៊ូបាគីនឹងគេគឺជាកូនបង្កើតរបស់អ្នកណាលុះក្រោយមកសាគូរ៉ានាងក៏បានត្រឡប់មកវិញដោយឃើញធីស៊ូបាគីកំពុងតែអង្គុយចាំនាងនៅក្នុងបន្ទប់គេក៏បានសួរនាងថាតើនាងទៅមកពីណាសាគូរ៉ាក៏កុហកថាខ្ញុំទៅមកពីដើរលេងនៅខាងក្រៅព្រោះមួយរយៈហ្នឹងហត់នឿយពេកចង់លំហែខួរក្បាលខ្លះធីស៊ូបាគីក៏បាននិយាយទៀតថាការពីលើកមុនតើនាងមានអ្វីចង់និយាយប្រាប់ខ្ញុំមែនទេសាគូរ៉ាក៏ឆ្លើយថាអូខ្ញុំភ្លេចបាត់ទៅហើយហ្នឹងនិយាយរួចនាងក៏សុំលាធីស៊ូបាគីទៅធ្វើកិច្ចការបន្តិចស្រាប់តែធីស៊ូបាគីគេក៏បានដើរមកអបសាគូរ៉ាពីខាងក្រោយរួចនិយាយថាខ្ញុំពិតជាចង់នៅជាមួយនាងខ្លាំងណាស់នៅពេលលើពាក្យហ្នឹងសាគូរ៉ាក៏បានងាកមកមើលមុខរបស់ធីស៊ូបាគីហើយពួកគេទាំងពីរក៏បានអបគ្នាតែម្ដងទៅអារម្មណ៍របស់ធីស៊ូបាគីនៅពេលនេះគេពិតជាខ្លាចមែនទែនគេមិនចង់ឲ្យនាងគឺជាសាគូរ៉ានោះទេកាត់ទៅព្រឹកថ្ងៃថ្មីជាបន្តសាគូរ៉ានាងក៏បានដើរមកកន្លែងកើតហេតុកាលពី15ឆ្នាំមុនព្រោះនាងចង់រកតម្រុយខ្លះតាក់ទងនឹងរឿងហ្នឹងនាងជឿជាក់ថានាងច្បាស់ជាអាចរកអ្វីម្យ៉ាងជាមិនខានហើយក្រោយមកសាគូរ៉ានាងក៏បានមកដល់បន្ទប់មួយតែបន្ទប់ហ្នឹងចាក់សោជាប់បាត់ទៅហើយគ្រានោះមេកាយ៉ាម៉ាគូជីគាត់ក៏បានដើរមកសួរសាគូរ៉ាថាមិនបានជានាងនៅទីនេះសាគូរ៉ាក៏កុហកថាខ្ញុំដើរវិញផ្លូវហ្នឹងយាយចឹងមិនបានជាបន្ទប់នេះជាប់សោអញ្ចឹងលោកយ៉ាម៉ាគូជីក៏ប្រាប់ថាកាលពីមុនណាបន្ទប់ហ្នឹងគឺជាបន្ទប់សម្រាប់រៀបចំពិធីតែក្រោយពេលដែលកូនប្រុសរបស់លោកម្ចាស់ធំស្លាប់លោកម្ចាស់តែងតែមកសម្ងំនៅក្នុងបន្ទប់នេះតែម្នាក់ឯងក្រោយមកបន្ទប់នេះក៏ត្រូវបានចាក់សោតែម្ដងទៅបើសិនជាគ្មានកិច្ចការអ្វីនោះទេក៏មិនអាចបើកទ្វារបន្ទប់នេះបានដែរនៅពេលលើអញ្ចឹងសាគូរ៉ាក៏មិនដេញដោអីទៀតទេហើយលោកយ៉ាម៉ាគូជីហ្នឹងគាត់ក៏បាននិយាយទៅកាន់សាគូរ៉ាថាតើអ្នកនាងណៅនិងអ្នកប្រុសធីស៊ូបាគីមិនអីទេមែនទេព្រោះអីប្រហែលថ្ងៃហ្នឹងខ្ញុំដូចជាឃើញគាត់អត់សប្បាយចិត្តសោះអ្នកនាងណៅមានដឹងអត់កាលពីមុនណាអ្នកប្រុសជាមនុស្សម្នាក់អត់ចេះញញឹមនឹងនិយាយស្ដីច្រើននោះទេតែតាំងពីស្គាល់អ្នកនាងមកគាត់ក៏ប្រែក្លាយជាមនុស្សម្នាក់ដែលចេះមានស្នាមញញឹមចេះខឹងនិងចេះប្រច័ណ្ឌខ្ញុំសង្ឃឹមថាអ្នកនាងកុំទៅណាចោលគាត់ឲ្យសោះហាហើយសូមរស់នៅជាមួយគាត់ជារៀងរហូតណាពេលលើលោកមេការនិយាយដូចហ្នឹងសាគូរ៉ាក៏មិនតបតអីនោះដែរក៏លើកទៅមើលខាងជីតារបស់ធីស៊ូបាគីវិញគាត់កំពុងតែអានលិខិតបណ្ដាំមួយទៅកាន់មេធាវីរបស់គាត់ដែលបានដឹងដោយលិខិតហ្នឹងបានសរសេរថាយើងនឹងបកលទ្រព្យសម្បត្តិរបស់យើងទាំងអស់ឲ្យទៅធីស៊ូបាគីលុះត្រាតែគេមានឈាមជាគ្រួសាររបស់យើងស្ដាប់តែគ្រានឹងដែរអ្នកស្រី Qco ហ្នឹងគាត់ក៏បានចូលមករួចក៏សួរថាមិនបានជាលោកពងនិយាយចឹងក្រែងធីស៊ូបាគីគេគឺជាអ្នកដែលស័ក្តិសមបំផុតតែលោកម្ចាស់ស៊ូជីរ៉ូហ្នឹងគាត់មិនខ្វល់នឹងអ្នកស្រី Qco នោះទេហើយគាត់ក៏មិនកែប្រែបណ្ដាំមរតកនឹងនោះដែរចំណែកអ្នកស្រី Qco វិញគាត់ពិតជាខឹងយ៉ាងខ្លាំងហើយគាត់នឹងរកវិធីបំផ្លាញបណ្ដាំមរតកនឹងចោលទៀតផងហើយក្រោយមកសាច់រឿងរបស់យើងក៏ស្លេះនៅត្រឹមនេះអញ្ចឹងបើចង់ដឹងថាតើអ្នកស្រី Qco នឹងបំផ្លាញបណ្ដាំមរតកដោយវិធីណានោះកុំភ្លេចតាមដានជាមួយ Admin នៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ